ប្រធានាធិបតីហ្វីលីពីនប្រាប់ទៅកងទ័ពរបស់លោកឲ្យត្រៀមដើម្បីសង្គ្រាមនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនេះដែលគេថាវាអាចផ្ទុះសង្គ្រាមសមុទ្រចិនខាងត្បូងរវាងហ្វីលីពីននិងចិនហើយក៏អាចផ្ទុះសង្គ្រាមចិនលើកទ័ពលុកលុយកោះតៃវ៉ាន់ផងដែរថ្លែងទៅកាន់កងទ័ពនៃអង្គភាពមួយរបស់កងទ័ពហ្វីលីពីនឈរជើងនៅភាគខាងជើងនៃប្រទេសដែនកោះនេះប្រធានាធិបតី Ferdinand Marcos បានថ្លែងឲ្យកងទ័ពនៃកងទ័ពជាតិហ្វីលីពីនទាំងអស់ត្រៀមលក្ខណៈដើម្បីអ្វីដែលលោកហៅថាស្ថានភាពតានតឹងរវាងចិននិងតៃវ៉ាន់គឺវាអាចឈានទៅដល់សង្គ្រាមចិននិងតៃវ៉ាន់ហើយជាពំរួយទីអាចនឹងការសង្គ្រាមនៅសមុទ្រចិនខាងត្បូងគឺអាចនឹងផ្ទុះសង្គ្រាមដែលចិនបង្កវាប្រាមកលើកងទ័ពហ្វីលីពីនដែលប្រចាំការនៅសមុទ្រចិនខាងត្បូងហ្វីលីពីនមានភាពតានតឹងនឹងគ្នាគឺរយៈពេលជាង10ឆ្នាំមកហើយប៉ុន្តែភាពតានតឹងដែលផ្ទុះខ្លាំងនៅពេលនេះគឺក្នុងអំឡុងនៃការកាន់អំណាចរបស់ប្រធានាធិបតី Ferdinand Marcos ដែលបារោះនេះមានទំនោរខ្លាំងទៅរកសហរដ្ឋអាមេរិកលោក Marcos បានប្រាប់កងអង្គភាពនៃកងទ័ពរបស់លោកកាលពីថ្ងៃច័ន្ទថាស្ថានភាពសមុទ្រចិនខាងត្បូងស្ថានភាពច្រកសមុទ្រតៃវ៉ាន់សិតតែផុយស្រួយបំផុតនៃការផ្ទុះសង្គ្រាមបណ្ដាញផ្សាយព័ត៌មាន BNN Bloomberg ចុះផ្សាយថាលោកប្រធានាធិបតី Ferdinand Marcos ជាដែលបានថ្លែងទៅប្រាប់កងទ័ពរបស់លោកនៅភាគខាងជើងប្រទេសនោះគឺធ្វើឡើងចំពេលដែរស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់កំពុងតែតានតឹងនៅសមុទ្រចិនកណ្ដាលត្បូងក៏តានតឹងនៅច្រកសមុទ្រតៃវ៉ាន់តានតឹងខ្លាំងចិនតែងតែបញ្ចេញនាវាចម្បាំងជាច្រើនគ្រឿងយន្តហោះចម្បាំងរាប់សិបគ្រឿងធ្វើសម្ពយុទ្ធឡោមព័ទ្ធកោះតៃវ៉ាន់ចិនបានដាក់ពង្រាយរួចហើយនៅប្រព័ន្ធកំភ្លើងធំនិងមីស៊ីលរបស់ចិនបែរមករកកោះតៃវ៉ាន់ដោយកោះតៃវ៉ាន់និងចិនដីគោកវាមានរយៈចម្ងាយជាង160គីឡូម៉ែត្រមីស៊ីលរបស់ចិនមីស៊ីលបាលីស្ទិកវាងាយបាញ់ចូលមកដីកោះតៃវ៉ាន់ប៉ុន្តែកោះតៃវ៉ាន់ក៏បានដាក់ពង្រាយមីស៊ីលបាលីស្ទិកផងដែរដែលវាអាចបាញ់ធ្លាក់ដល់ទៅទីក្រុងប៉េកាំងរបស់ដែនកោះតៃវ៉ាន់ដែលស្ថិតនៅក្រោមការដឹកនាំរបស់គណៈបកប្រជាធិបតេយ្យចម្រើនជឿនលឿនតែងតែប្រឈមមុខនឹងការគំរាមកំហែងពីសំណាក់ប្រទេសចិនតាំងពីប្រធានាធិបតីសៃអឹងវិនរហូតមកដល់ប្រធានាធិបតីបច្ចុប្បន្ននេះគឺឡៃឈិនតេនៅតែសច្ចាការពារអធិបតេយ្យភាពប្រជាធិបតេយ្យរបស់កោះតៃវ៉ាន់ហើយសច្ចាការពារជាមួយនឹងទប់ទល់ករណីដែលចិនប្រើកម្លាំងបាយកម្លាំងទ័ពវាយលុកចូលដែនកោះនេះតែយ៉ាងណាក៏ដឹងថាតៃវ៉ាន់ក៏មានសហរដ្ឋអាមេរិកនៅពីក្រោយដូចហ្វីលីពីនផងដែរសហរដ្ឋអាមេរិកបានដាក់ពង្រាយកងទ័ពរបស់ខ្លួននៅលើកោះនៃប្រទេសហ្វីលីពីនក្បែរនឹងកោះតៃវ៉ាន់រួចទៅហើយជាមួយគ្នានេះកងទ័ពសហរដ្ឋអាមេរិកក៏ដាក់ពង្រាយនៅកោះមួយចំនួនរបស់ហ្វីលីពីនដែលកំពុងប្រទីងប្រទង់គ្នាជាមួយនឹងប្រទេសចិនផងដែរនៅសមុទ្រចិនខាងត្បូងលោកប្រធានាធិបតីហ្វីលីពីន Ferdinand Marcos ជាដែលទំនោរខ្លាំងទៅរកទីក្រុងវ៉ាស៊ីនតោននេះបានប្រាប់ទៅកងទ័ពរបស់លោកជាច្រើនលើកមកហើយថាឲ្យប្រុងប្រយ័ត្នប្រយ័ត្នផ្ទុះសង្គ្រាមនៅច្រកសមុទ្រតៃវ៉ាន់និងផ្ទុះសង្គ្រាមនៅសមុទ្រចិនខាងត្បូងប៉ុន្តែលោកប្រមានថាវាអាចជាយថាហេតុនាំទៅរកសង្គ្រាមហ្វីលីពីននិងចិនក៏ថាបានលោក Ferdinand Marcos បានថ្លែងប្រាប់វេទិកាមួយនៃមេរនាំសមាគមអាស៊ានដែលធ្វើឡើងនៅលើទឹកដីនៃប្រទេសអូស្ត្រាលីកាលពីឆ្នាំទៅមិញនេះដែលលោកបញ្ជាក់ថាហ្វីលីពីនទំនងនឹងខ្លាចចរណាសេជុំមុខនៃការផ្ទុះសង្គ្រាមនៅសមុទ្រចិនខាងត្បូងលោកប្រមានថាចំមិនចង់វាអាចផ្ទុះសង្គ្រាមលោកលើកទី3ដែលចេញពីច្រកសមុទ្រតៃវ៉ាន់និងសមុទ្រចិនខាងត្បូងផងដែរលោកសម្ដៅទៅលើទីក្រុងប៉េកាំងថាជាអ្នកដែលអាចផ្ដើមឲ្យមានសង្គ្រាមនៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះផ្ទុះឡើងលោកក៏បានប្រាប់ទៅនាយករដ្ឋមន្ត្រីអូស្ត្រាលីផងដែរថាហ្វីលីពីនមិនទម្លាក់ដៃទីក្នុងការប្រឈមមុខជាមួយចិនការទាមទារអធិបតេយ្យភាពរបស់ហ្វីលីពីនដែលចិនបានរំលោភនោះប្រធានាធិបតីហ្វីលីពីនរូបនេះបានបញ្ជាក់ថាចិនមិនត្រឹមតែមិនអនុវត្តតាមគោរពតាមសាលក្រមនៃតុលាការមជ្ឈត្តការអន្តរជាតិឆ្នាំ2019នោះទេគឺចិនផ្គឿនហើយបានបង្កភាពតានតឹងជាមួយនឹងប្រទេសជិតខាងក្នុងតំបន់ទៀតផងលោកថាចិនបានរំលោភលើអធិបតេយ្យភាពដែនទឹករបស់ហ្វីលីពីនហើយចិននៅពេលនេះកំពុងតែស្ថាបនាកោះសហប៉ានិមិត្តនៅប្រជុំកោះដែលស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចរបស់ប្រទេសចិនទៀតផងនៅសមុទ្រចិនខាងត្បូងគឺនៅប្រជុំកោះស្កាបារូដែលប្រជុំកោះធំរបស់ប្រជុំកោះនេះគឺស្ប្រាតឌីយ៉ាងណាទីក្រុងប៉េកាំងតែងតែច្រានចោលការអះអាងរបស់ហ្វីលីពីនគ្រប់តក្កលហិកទាំងអស់ដែលចិនប្រាប់ហ្វីលីពីនថាសាលដីកាមជ្ឈត្តការអន្តរជាតិនោះ
នៃតុលាការអន្តរជាតិអង្គការសហប្រជាជាតិឆ្នាំ2016នោះមិនមានដែនយុត្តាធិការដើម្បីដោះស្រាយព្រំដែនសមុទ្ររបស់ចិនជាមួយនឹងប្រទេសជិតខាងនោះទេដែលទីក្រុងប៉េកាំងអាងថាផុសតាងប្រវត្តិសាស្ត្ររបស់ចិនគឺមានគ្រប់គ្រាន់ហើយគឺមិនមែនជាផុសតាងឆ្នៃប្រឌិតដោយប្រទេសហ្វីលីពីននោះទេក្រុងប៉េកាំងប្រកាសថាផុសតាងប្រវត្តិសាស្ត្រគឺបញ្ជាក់ថាចិនមានអធិបតេយ្យដែនទឹករបស់ខ្លួនយ៉ាងទូលំទូលាយនៅសមុទ្រចិនខាងត្បូងនេះទីក្រុងប៉េកាំងអាងថាខ្លួនគីមានកម្មសិទ្ធិលើលំហសមុទ្រចិនខាងត្បូងដល់ទៅ 90% សមុទ្រចិនខាងត្បូងមានលំហសមុទ្រ3.5លានគីឡូម៉ែត្រក្រឡាប៉ុន្តែយ៉ាងហោចណាស់គេថានៅតំបន់អាស៊ីប៉ាស៊ីហ្វិកនេះមិនមែនមានតែហ្វីលីពីនទីដែលកំពុងប្រទែងប្រទុំគ្នាហើយភាពតានតឹងដែលវាអាចទៅរកសង្គ្រាមនោះគឺចិនមានចំនួនជាមួយនឹងប្រទេសសមាគមអាស៊ាន4ប្រទេសទៀតគឺប្រទេសវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ុយណេហើយចិនក៏មានចំនួនជាមួយនឹងដែនកោះតៃវ៉ាន់ផងដែរអំពីដែនកោះមួយចំនួនដែលតៃវ៉ាន់ចាត់ទុកថានៅសមុទ្រចិនខាងត្បូងក៏ត្រូវបានទីក្រុងប៉េកាំងរំលោភបំពានយកដែនកោះរបស់តៃវ៉ាន់ផងដែរមកដល់ពេលនេះនាវាចម្បាំងរបស់ហ្វីលីពីននាវាចម្បាំងរបស់ចិនក៏ដូចជានាវាចម្បាំងរបស់សហរដ្ឋអាមេរិកដែរអមការពីនាវាចម្បាំងរបស់លុបិននោះនៅតែស្ថិតក្នុងស្ថានភាពប្រឈមមុខដាក់គ្នាជាមួយនឹងនាវាចម្បាំងរបស់ចិននៅឡាវនោះទីហើយថ្មីៗនេះហ្វីលីពីនបានចាប់ជនជាតិចិន5នាក់ដែលបានបើកនាវារបស់ពួកគេចូលដែនទឹកហ្វីលីពីនហើយក្រោយមកទៀតចិនសងសឹកវិញក៏បានរឹបអូសទូកនេសាទរបស់ហ្វីលីពីនផងដែររដ្ឋាភិបាលប្រធានាធិបតីហ្វីលីពីនហ្វេដេរង់ម៉ាកូវជីបានទៀនទីឲ្យចិនដោះលែងទូកនេសាទនោះជាបន្ទាន់ម្ដងពីនេះស្ថានភាពនៅតែតានតឹងហ្វីលីពីននៅតែប្រាប់ពិភពលោកថាភាពភ័យស្រួយនៃការផ្ទុះសង្គ្រាមសមុទ្រចិនខាងត្បូងគឺងាយបំផុតបើចិននៅតែបន្តរំលោភដែនទឹករបស់ហ្វីលីពីននៅតែកម្រៀងកំហែងនាវាល្បាតទូកនេសាទរបស់ហ្វីលីពីននៅសមុទ្រចិនខាងត្បូងនៃដែនទឹករបស់ហ្វីលីពីនបន្តទៀតនោះយ៉ាងណាអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាចំនួននឹងតានតឹងខ្លាំងទៀតនៅពេលដែលពិភពលោកចាប់ផ្ដើមធ្វើមហាសន្និបាតអង្គការសហប្រជាជាតិនៅខែកញ្ញាឆ្នាំ2024នេះដែលគេថាប្រធានាធិបតី Ferdinand Marcosji អាចនឹងឡើងថ្លែងសន្ទរកថាវេប្រាចិននៅទីនោះហើយចិនអាចនឹងប្រតិកម្មការដែលខ្វះភាពអត់ធ្មត់នឹងគ្នានេះហើយដែលក្រុមអ្នកសង្កេតការណ៍ប្រមាណថាភាពភ័យស្រួយដែលអាចកើតមានសង្គ្រាមនៅសមុទ្រចិនខាងត្បូងគឺអាចកើតមានរវាងហ្វីលីពីននិងចិនប៉ុន្តែអ្វីដែលសំខាន់នោះគឺហ្វីលីពីនដែលអាងសហរដ្ឋអាមេរិកជាមហាអំណាចយោធាលំដាប់ទី1នៃពិភពលោកនៅពីក្រោយនោះក៏នាំឲ្យទីក្រុងម៉ានីលហ៊ានប្រឈមមុខជាមួយនឹងទីក្រុងប៉េកាំងផងដែរ